ចុះត្រជាក់លើកទី1ចាប់ពីថ្ងៃទី4ធ្នូនេះតទៅឡាបឡាញលទ្ធផលស្ដាយសម្រាប់ពីប្រទេសជប៉ុននាំចូលនឹងចែកចាយផ្លេចមកដោយក្រុមហ៊ុន Mother Daddy Trading Co. Ltd. ទំនាក់ទំនងព័ត៌មានបន្ថែមសូនកៅសិបប្រាំមួយប្រាំមួយរយហាសិបកៅសិបប្រាំបួនកៅសិបប្រាំបួនអាកាសធាតុនៅប្រទេសកម្ពុជានិងធ្លាក់ចុះត្រជាក់ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី7ខែធ្នូឆ្នាំ2020នេះបតាមការចេញសេចក្តីប្រកាសរបស់ក្រសួងធនធានទឹកនិ
ចែកចាយផលិតផលសម្រាប់ធម្មជាតិប្រចាំក្រុងប៉ោយប៉ែតមានលក់ផលិតផលថែរក្សាសម្រាប់ជីច្រើនទីតាំងខាងជើងផ្សារអាកេចម្ងាយ300ម៉ែត្រជាប់សុផាវេលុយភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទំនាក់ទំនងលេខទូរស័ព្ទ 06 93 37 36 69 92 37 26 26 និង 071 905 0058 ហាងលក់ម៉ូតូតែសៀមហេងមានសេវាកម្មទិញលក់និងបង់រំលោះម៉ូតូគ្រប់ប្រភេទឯកសារងាយស្រួលនិងរហ័សទាន់ចិត្តដែលមាន2សាខាសាខាទី1ផ្ទះលេខ314ផ្លូវ274ផ្លូវព្រះសីហនុសង្កាត់អូឡាំពិកខណ្ឌចំការមនសាខាទី2ផ្ទះលេខ 12A ផ្លូវវិញស្រេងសង្កាត់ចោមចៅខណ្ឌពោធិ៍សាន់ជ័យលេខទូរស័ព្ទ069 67 67 68 012 078និង098 330 399S1 សូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់គម្រោងនៃលោកខ្នាតយកទំហំ147ហិកតាដែលមានទីតាំងនៅលើផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រ202ចន្លោះបុរី VIP និងបុរីអេសសីហនុ City ក្រុមហ៊ុនមានទីតាំងស្ថិតនៅភូមិអូតាសេកឃុំអូអុកញ៉ាហេងស្រុកព្រៃនំខេត្តព្រះសីហនុដែលដែរជាទីតាំងដែលមានសក្តានុពលដូចជាចម្ងាយពីព្រលានយន្តហោះប្រហែល5គីឡូម៉ែត្រមានគម្រោងផ្ទះល្វែងខុនដូសណ្ឋាគារកាស៊ីណូនិងគម្រោងអភិវឌ្ឍន៍ធំៗជាច្រើនទៀតអ្វីដែលកាន់តែពិសេសលោកអ្នកធ្វើការទិញថ្ងៃនេះនឹងមានការបញ្ចុះតម្លៃរហូតដល់ $1,000ក្នុងមួយលោភ្លាមៗហើយលោកអ្នកក៏អាចបងរំលោភបានរហូតដល់36ខែក្នុងអត្រាការប្រាក់ 0% ផងដែរដូច្នេះនៅរោគចាំមួយទៀតទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើ caption នេះផ្ទាល់ដើម្បីទទួលបានដីលោទីតាំងល្អនិងទទួលបានប្រាក់ចំណេញទ្វេដង